តេស្តវិទ្យានជីទីគារបប្រទេសជប៉ុនបានរាយការណ៍ពីករណីដំបងនៃមេរោគអូមីក្រុងត្រំងថ្មី XE ដែលត្រូវបានរកឃើញមុនគេក្នុងចក្រភពអង់គ្លេសនិងបានកំពុងនាំឲ្យករណីឆ្លងកើនឡើងក៏បញ្ជាក់ថាបន្តពីត្រូវបានរកឃើញដំបងកាលពីថ្ងៃទី19ខែវិក្រារឆ្នាំ2022នៅឯចក្រភពអង់គ្លេសអូមីក្រុង XE ក៏ធ្លាប់ត្រូវបានរាយការណ៍ផងដែរនៅក្នុងប្រទេសថៃឥណ្ឌានិងអ៊ីស្រាអែល ប្រទេសជប៉ុនបានរាយការណ៍ពីករណីដំបូងនៃមេរោគអូមីក្រុងទ្រង់ថ្មីគឺប្រភេទ XE ឬអូមីក្រុង XE ដែលត្រូវបានគេរកឃើញមុនគេនៅក្នុងចក្រភពអង់គ្លេសនិងដែលកំពុងនាំឲ្យមានករណីឆ្លងកាន់ឡើង នេះបើយតាមការចុបផ្សាយដោយសារព័ត៌មាន CNBC នៅថ្ងៃអង្គារទី12ខែមេសាឆ្នាំ2022ក្រសួងសុខាភិបាលជប៉ុននៅថ្ងៃច័ន្ទសប្តាហ៍នេះបានដឹងថាមេរោគអូមីក្រុង XE ត្រូវបានរកឃើញទៅលើស្ត្រីម្នាក់ដែលមានអាយុ30ឆ្នាំដែលបានធ្វើដំណើរមកពីសហរដ្ឋអាមេរិក មកដាអកាស៊ីនស្ថានអន្តរជាតិណារីតាកាលពីថ្ងៃទី26ខែមីនាកន្លងទៅបើតាមស្ថិតិចុងក្រោយពីទីភ្នាក់ងារសុខភាពរបស់ចក្រភពអង់គ្លេសចាប់តាំងពីមេរោគប្រភេទថ្មីនេះត្រូវបានរកឃើញវាត្រូវបានឲ្យចំនួនឆ្លងកើនឡើង្វេដងកើតត្រឹមថ្ងៃទី5ខែមេសាអញ្ញាធិសុខាភិបាលអង់គ្លេសបានរកឃើញករណីឆ្លងនៃអូមីក្រុង XE មានចំនួន1125នាក់ គូបានကြែកផងដែរថាបន្តពីត្រូវបានរកឃើញដំណងកាលពីថ្ងៃទី19ខែមករាឆ្នាំ2022នៅចក្រភពអង់គ្លេសអូមីក្រុង XE ក៏ធ្លាប់ត្រូវបានគេរាយការណ៍ផងដែរនៅក្នុងប្រទេសថៃឥណ្ឌានិងអ៊ីស្រាអែល